បាទមកដល់ទីហើយបងប្អូនការផលិតពុម្ពកូនជ្រូករបស់ខ្ញុំគឺក្នុងឆ្នាំ2026នេះគឺបានធ្វើវីដេអូមួយខ្សែទៀតហើយសម្រាប់បង្រៀនបងប្អូនកូនក្មួយដែលចង់រៀនសិក្សាអំពីធ្វើពុម្ពកូនជ្រូកបាទអំពីស្មាច់បាទហើយបងប្អូនកូនក្មួយណាចាប់អារម្មណ៍ធ្វើពុម្ពកូនជ្រូកអំពីស្មាច់បាទសូមទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទនិង Telegram ដែលមើលឃើញតាមអេក្រង់នេះបងប្អូនទំនាក់ទំនងមកខ្ញុំបាទដែលមានអាស័យដ្ឋាននៅភូមិកណ្ដាលកឋមឃុំកោះធំកស្រុកកោះធំខេត្តកណ្ដាលការសិក្សាឬទិញពុម្ពកូនជ្រូករបស់ខ្ញុំគឺទទួលបានទាំងអស់បាទនឹងបង្រៀនឲ្យចេះចម្លងពុម្ពគ្រប់ប្រភេទមិនថាឡើយកូនជ្រូកពុម្ពកូនជ្រូកឬក៏ពុម្ពក្បាច់រចនាបថអ្វីទាំងអស់ឡើយគឺខ្ញុំបង្រៀនហើយបងប្អូនកូនក្មួយចង់សិក្សាចង់រៀនសូត្រអីគឺទំនាក់ទំនងមកបាទតម្លៃសមរម្យមិនពីណាបង្រៀនសិស្សឲ្យមិនយកថវិកាទេបងប្អូនហើយអានេះខ្ញុំកំពុងតែសិក្សាចម្លងពុម្ពកូនជ្រូកណាមួយបែបដើម្បីធ្វើ style បន្តិចហើយខ្ញុំកំពុងធ្វើនេះគឺដាក់កូនខ្មែរបាទកូនខ្មែរហើយបងប្អូនចង់ធ្វើពុម្ពកូនជ្រូកឲ្យប្លែកតាមសេចក្តីចង់បងប្អូនថ្លៃមកពុម្ពមួយឋានៈ500អីណាមិនធ្វើបានប៉ុន្តែឥឡូវអត់ទេបងប្អូនចង់ចម្លងគឺទិញយកមកចម្លងតែម្ដងមកវាស្រួលវាធូរថ្លៃហើយតម្លៃសមរម្យអាចយកទៅប្រើប្រាស់ធ្វើរបរអាជីវកម្មខ្នាតតូចដើម្បីចិញ្ចឹមគ្រួសារគឺខ្ញុំពីមុនខ្ញុំធ្វើវីដេអូមួយវីដេអូឥឡូវខ្ញុំធ្វើវីដេអូទៀតដើម្បីអីដើម្បីឲ្យបងប្អូនកូនក្មួយទាំងអស់មិនថាក្នុងស្រុកក្នុងភូមិតាមបណ្ដាខេត្តទំនាក់ទំនងមកហើយការសិក្សាតាមអនឡាញក៏បានមកផ្ទាល់ក៏បានគឺដូចខ្ញុំប្រាប់បងប្អូនឲ្យដឹងហើយគឺអាស័យដ្ឋានភូមិកណ្ដាលកឋមឃុំកឋមកស្រុកកឋមខេត្តកណ្ដាលនឹងមានលេខទូរស័ព្ទ Telegram ដែលបងប្អូនឃើញនៅក្នុងអេក្រង់វីដេអូជាស្រេចហើយក៏សូមអរគុណពុកម៉ែបងប្អូនកូនក្មួយទាំងអស់ដែលចង់សិក្សាអំពីកូនជ្រូកធ្វើពុម្ពកូនជ្រូកអំពីស្មាច់និងសិក្សាអំពីម្សៅមនាងសាលាដើម្បីយកមកចាក់ជាកូនជ្រូកបាទអរគុណច្រើនជូនពរសុខភាពល្អទាំងអស់គ្នាបាយបាយពីខ្ញុំបាទតារាប៉ែរះកោះធំបាទហើយចង់បញ្ជាក់បន្តិចចំពោះអំពីប្រើស្មាច់ធ្វើស្មាច់បងប្អូនធ្វើស្មាច់ខ្ញុំជាង10ឆ្នាំហើយដែលខ្ញុំធ្វើជាមួយស្មាច់ណាទោះបីយ៉ាងណាក៏ដោយតែហេនផ្្លាត់ចេះប៉ុន្មានតែហេនផ្្លាត់គឺគ្រោះថ្នាក់បងប្អូនកាវស្មាច់គឺជាទឹកកាវមួយយ៉ាងដែលរាវបាទគឺជាវត្ថុរាវមួយយ៉ាងដែលធំក្លិនបាទធំក្លិនដល់ពេលយើងបញ្ចូលអាស៊ីតរឹងទៅគឺមកបងប្អូនត្រូវតែប្រយ័ត្នប្រយែងហើយការងារនេះបើយើងចង់សំណុកយើងចង់ស្រួលយើងអត់មានលុយចាយទេបាទចឹងតើអំស៊ូប៉ុន្តែត្រូវតែប្រយ័ត្នយ៉ាងម៉េចទី1យើងពាក់ម៉ាស់ទី2
យើងត្រូវពាក់ស្រោមដៃការពារបើយើងរួមអាវពាក់ឲ្យចិត្តណាស្រោមដៃអង្គយើងលេងអាណាកុំឲ្យស្មាច់ទឹកកាយគឺខ្ទាតប៉ះហើយបើខ្ទាតប៉ះយើងត្រូវតែប្រយ័ត្នប្រយែងមកមានថ្នាំការពារមានប្រាប់ការពារប៉ុនខ្ញុំមិនបង្ហាញទេបងប្អូនចង់រៀនសូត្របាទខ្ញុំបង្ហាញប្រាប់ការពារហ្នឹងគឺបើកាលណាទឹកកាយវាប៉ះមកលើសាច់ដៃរបស់យើងបងប្អូនហើយគឺវានឹងពងដូចយើងរលាកភ្លើងអញ្ចឹងបាទប៉ុន្តែវាមិនអីទេបើយើងអត់មានជំងឺចិត្តឆ្កលើឈាមអីទេគឺតែ2 3ថ្ងៃហ្នឹងគឺវាជាបាទវាជាទៅវិញហើយប៉ុន្តែមិនមែនអ្នកជាតិឆ្កបាទបងប្អូនតាដំបៅកើតឡើងហើយមិនងាយជាទេអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងមែនទែនហើយបើយើងថាធ្វើស្មាច់ពិបាកខ្លាចគ្រោះថ្នាក់ដល់ជីវិតយើងទុកជីវិតយើងធ្វើអ្វីអត់ប្រយោជន៍អត់មានការងារធ្វើឲ្យបានលុយពីណាចូលអញ្ចឹងយើងត្រូវមកយើងធ្វើទៅដើម្បីជីវភាពគ្រួសារចិញ្ចឹមកូនចិញ្ចឹមប្រពន្ធចិញ្ចឹមឪពុកម្ដាយដោយសារដែលយើងធ្វើភាពត្រឹមត្រូវកុំទៅលួចប្លន់កុំទៅរំលោភអ្នកដទៃគឺអត់បានទេបងប្អូនអញ្ចឹងខ្ញុំនិយាយនេះក្នុងមិនមែននិយាយថាចង់បានប្រយោជន៍ហើយឲ្យបងប្អូនមកធ្វើបានលុយបានកាក់ចង់បានលុយបានកាក់ទេការងារនេះគឺវាត្រូវប្រយោជន៍ទាំងអស់គ្នាខ្ញុំក៏បានប្រយោជន៍ពីបងប្អូនក៏បានប្រយោជន៍ពីអ្នកដទៃផ្សេងគ្រប់សង្គមជនបទទាំងឡាយឲ្យបងប្អូនធ្វើបានបងប្អូនធ្វើបានគឺបងប្អូនយកទៅលើកយកទៅលក់ទៅតាមបណ្ដាស្រុកខេត្តនីមួយគឺដាច់ណាស់បងប្អូនអើយអរគុណច្រើននេះជាបំណងល្អរបស់ខ្ញុំបាទ